ឈប់ឈប់ឈប់ឡានទៅលិចមកអូនចាំអ្នកគ្រូលោកគ្រូក៏ឲ្យសញ្ញាសិនកូនឡានពីលិចក៏នៅច្រើនណាកំតាន់ណាកំតាន់ចាំអ្នកគ្រូស្រែកចាំចេញប្រយវ៉ាវអានោះលឿនណាកំតាន់ណាលឿនណាលឿនណាតាតាតាកូនខាត់មកជើងកូនខាត់មកជើងកុំឲ្យទៅកដាលពេកផ្លូវឡានម៉ូតូហ្នឹងឯងតាអឺអរគុណណែរងចាំតបឲ្យបងប្អូនចេញដំណើរដោយសុវត្ថិភាពតាកូនតាអរគុណតាអរគុណតាអរគុណមកសុំជើញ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 អូនជើញបានជើញអូនណាដល់មកអ្នកគ្រូចេញម្ដងជើញអ្នកគ្រូ